ឥឡូវជួបអ្នកស្បែកគង់ អើ វា បាទ វាដឹងខ្លួនទេបើវាបានឃើញហើយវាឃើញព័ត៌មានវាដឹងហើយថាមកកបិតហ្នឹងវាដឹងខ្លួន បើថា វាយាមកហឹងដែរបើថា បាទ មកកបិតវាឆ្ងល់ហើយថាមិនក៏កបិតវាមុតដែរហ្នឹង អូ បាទ អញ្ចឹងចលៀងកបិតខ្លួនឯងឲ្យមុតតិចទៅបើចា ចា បើបើតាំងចិត្តចឹងហើយ ស្លៀកកបិតឯងមុតទីមក កបិតឲ្យមុតតិចទៅកបិតហ្នឹង បិតឯងឆែស៊ីហ៎ បិទឆែស៊ីហ្នឹងកាប់ក៏លឹងលឹងនេះលឹងលឹងឆែអត់ចង់ចង់ដឹងថាបីនៅដំបងជួយម៉ែមកសាក់ ហើម ហើម អត់មុតហ្នឹងតាអើមទ្រូផង កាប់អត់មុតផងប្រិមត្តហើយបាទមើលអូអត់អីណែ ឈឺអត់ ឈឺអត់ប្រិមត្តបាទខ្ញុំវាឆ្ងល់កាប់អត់មុត ស្នាមស្នាម ហើយមិនធម្មតាកបិតបកាក់បំបែងណាណីនេះ កាត់កាក់កាក់វែងបង នេះវាប្រហែលអ្នកទេអូន ពីរនាក់បងពីរនាក់ តែណៃនិយាយត្រង់ណៃសាក់ស្បែកគង់មែន មិនតែបងនៅក្លប់នៅការនៅទៅភ្នំស្រងអញ្ចឹងលោកតាគាត់ឲ្យខ្នាយពីរហើយគាត់ចោះអាគាត់ដាក់ឋានឲ្យហើយកវលអឺពេជ្រអាម៉ាលីហ្នឹងអឺម៉ាលីហ្នឹងមកគ្រាប់នឹងក្រោយកហ្នឹង អូ បាទ បាទ សាក់ចឹង ហើយបងបងសុំមើលទីបានហើយជួយ សុំសុំមើលអាឋាននេះមកអាឋាន អត់ទេយើងយើងចាក់យើងចាក់អឺចោះពេជ្រ អត់ទេចាំមើលកន្លែងកាប់ទេបងចង់មើលកន្លែង មើលឯកាប់ទេបងចង់មើល បាទអូនឯងគិតថាចោលនឹងចោលសេរីចាស់ឬមកសេរីថ្មី មេងមេងហ៎បង មិនក្មេងទេ ខ្ញុំស្រែកជេរម៉ែវាដែរវាអត់ព្រមបក ហ្នឹង បាទ នេះបងមិនដឹងថាណៃសហត្ថសបែកគង់ឬមួយក៏អីអាហ្នឹងអាគុំសំយោហ៎ បាទអ្នកជឿនៅតែជឿចឹងបងតែអ្នកមិនជឿនៅតែអត់ជឿ បង បាទ ជឿបងជឿ ព្រោះអីអឺ បាទ អាហ្នឹងសាក់ពីដូនតារបស់យើងមកជេរម្លាយរបស់ដូនតាយើងមកអាហ្នឹងបាទ បាទបាទបាទ នេះតែស្នាមច្រេះហ្មង ក៏អត់ឬក៏ដាវ នេះបកាក់បងបកាក់ បកាក់បានវាយម៉ានលើកលើកធំដៃមើល អត់កុហកអីបងអ្នកនៅឡៃលក់បាយហ្នឹងក៏គេដឹងថាខ្ញុំជីទៅចេះហើយខ្ញុំបកមកវិញវាដេញមកទៀតហើយខ្ញុំស្រែកថាចោលចោលទៀតបាទគេនៅហ្នឹងគេធ្វើសាក់សីបាន អាសមត្ថដេញមកហ្មង បាទហើយវាចងំចាំវាចាំមើលតែអ្នកដាច់បារះបាទអ្នកដាច់បារះមក អូ ខ្ញុំចេញមកចាំស្ងាត់ហ្មងអត់មានឡានមានម៉ូតូផងហ្នឹងស្ងាត់ជ្រាបហ្មងហ្នឹង ដល់ពេលដេញដេញណៃមកស្រីធ្វើម៉េចខ្លះ តែឲ្យឈប់ឲ្យឈប់ឲ្យឈប់ឲ្យហើយយើងមើលអត់មានមុខក្លុបមានអីទេវាអត់ពាក់មុខក្លុបទេ អត់ពាក់ទេណា បាទវាអត់ពាក់ទេហើយយើងអត់ ដល់ បាន ពេលហើយណៃអត់ធប់ទេ ខ្ញុំអត់ឈប់ទេខ្ញុំនឹកឃើញកន្លែងមើលតាមកញ្ចក់ទៅវាស្ងាត់ទៅ បាទ ស្ងាត់អត់មានឡានមានម៉ូតូខ្ញុំមិនឈប់ខ្ញុំបួងដែរតែបួងវាយើងអាឡង់គេនៅមុខយើង អូ បើយើងបកក្រោយវាខ្លាចវាបកវាវាធាក់អញ្ចឹងណាបងបើយើងប្រអងទៅខ្លាចវាអាមុខហ្នឹងវាធាក់អញ្ចឹងយើងមកបកបួងមកមុខទៅវាលើកដាក់ដាក់បកាក់ហ្នឹងកាប់ក្រោយទៅ អូ មកដល់មុខនេះខ្ញុំជិះទៅដល់មុខនេះវាខ្ញុំបកមកវិញទៀតខ្ញុំបកមកផងមកចូលទៅកន្លែងធ្វើការផុតហ្មងណាវាដេញមកទៀតវាដេញមកអូអូបកាក់នៅមុខហ្នឹងទៀតបាទ អូអញ្ចឹងបានពេលត្រឡប់ក្រោយបាត់ដេញណៃមកដល់មកតង់ទៀត បាទអញ្ចឹងខ្ញុំមានផ្ដាំផ្ញើទេគាត់ថានិយាយទៅមានសុំសំណពរដល់បងបងសមត្ថកិច្ចដែលនៅខណ្ឌហ្នឹងដោយសារអីនៅម្ដុំនេះសិតតែអ្នកចេញធ្វើការយប់បាទគាត់ចេញធ្វើការយប់អញ្ចឹងខ្ញុំចង់សំណពរថាឲ្យជួយវែងមុខរកទៅដើម្បីអីកុំឲ្យភ័យដល់ពួកគាត់ជាពិសេសនារីនារីឬក៏សវិសគ្នាស្រីស្រីដែលចេញទៅធ្វើការពេលយប់មកមើលបើមើលជាក់ស្ដែងទៅផ្លូវនេះស្ងាត់ណាស់ សំណពរទៅដល់កម្លាំងសមត្ថកិច្ចសូមមេត្តាបើកការស្រាវជ្រាវជុំវិញពាក់ព័ន្ធនៅក្នុងករណីខាងលើនេះហើយដើម្បីស្វែងរកមុខនៃជនសង្ស័យដែលបានធ្វើសកម្មភាពនៅក្នុងការកាប់ប្លន់ទៅលើបងប្រុសបាទរស់របួសស្រាលទេហើយក៏ប្លន់ហ្នឹងក៏មិនបានសម្រេចដែរក្រុមចោរហ្នឹងគេថាប្លន់បរាជ័យ។